ចំនួនថ្មីផ្សានិកនិយាយថាបាសេឡូណាកំពុងត្រៀមខ្លួនសងសឹករឿងមួយក្នុងរដូវកាលក្រោយក្រុមនេះមានបំណងបាសេឡូណាហាក់បីដូចជាធ្វើមិនសូវបានល្អតទៅតែសោះកាលពីរដូវកាលមុន2019-2020ពលគឺរបូតពិនរង្វាន់ La Liga ម្ចំងងំនិងបរាជ័យយ៉ាងអាម៉ាស់8ទល់នឹង2ជាមួយនឹងក្រុមបាយ៉ុនម៉ានិចនៅក្នុងវគ្គ8ក្រុមចុងក្រោយនៃពិនរង្វាន់ UEFA Champions <coughs> League ទៀតផងតែយ៉ាងណាមិញចំនួនថ្មីផ្សានិកបានទម្លាយឲ្យដឹងថាក្រុមនៅក្នុងតំបន់កាតាឡានកំពុងធ្វើការຝឹកហាត់យ៉ាងសស្្រស្រាមក្រុមការដឹកនាំរបស់ រូបបង្វឹកថ្មីរណាល់គូម៉ែនបានដើម្បីស្ដារមកមាត់ក្រុមឡង់វិញសម្រាប់ការប្រកួតក្នុងរដូវកាលថ្មីថ្លែងប្រាប់ទៅកាន់ស្ព័តផ្សានីសក៏បាននិយាយថាក្រុមរបស់យើងចង់សង្សងនៅអ្វីដែលបានកើតឡើងពេលប្រកួតនៅលីសបននិងបង្ហាញឲ្យគ្រប់គ្នាបានដឹងថារឿងដែលកើតឡើងកាលពីក្រេណូសុទ្ធតែជាការខ្វះប្រហែលតែប៉ុណ្ណោះ គោលដៅរបស់ពុយយើងសម្រាប់រដូវកាលថ្មីនេះគឺធ្វើម្ដងមួយជំហានម្ដងមួយជំហានដំឡើងចាប់ផ្ដើមពីការដណ្ដើមពានរង្វាន់ La Liga ដែលនេះមិនមែនជារឿងងាយស្រួលនោះទេហើយបន្តមកគឺការដណ្ដើមពានរង្វាន់ UEFA Champions League ដែលអាចនឹងមានប៉ែកភេបសំខាន់ៗ5ទៅ6ក្រុមដែលស៊ុតសឹងជិះក្រុមខ្លាំងៗវាគ្មានអ្វីដែលងាយស្រួលនោះទេសម្រាប់ការប្រកួតនាពេលបច្ចុប្បន្នគ្រប់គ្នាសតតែមានសម្ពាធរៀងៗខ្លួនហើយបាស្អេឡូណាក៏កំពុងតែស្ថិតនៅក្នុងការផ្លាស់ប្ដូរជាបណ្ដាបណ្ដាផងដែរ ប្រកាសជាកីឡាករដែលចូលមកថ្មីអាចនឹងត្រូវការពេលវេលាខ្លះដើម្បីសម្របខ្លួនទៅនឹងក្លឹបតែពួកយើងប្រកាសជាអាចធ្វើវាបានដោយជោគជ័យជាមិនខាន Liverpool និង Real Madrid អាចយក Mbappe បានត្រឹមតែដំណ ্লাই ទូថ្លៃតែប៉ុណ្ណោះក្លឹបបារាំង PSG មិនទាន់អាចធានាពីអនាគតយុវវ័យរបស់កីឡាករ Kylian Mbappe ជាមួយនឹងក្លឹបបាននៅឡើយក្រោយពីដំណឹងថាក្លឹប Liverpool និង Real Madrid តាម GG ចង់បាន Ed Chopcho ក ontratt របស់កីឡាករវ័យ21ឆ្នាំរូបនេះនឹងត្រូវផុតកំណត់នៅឆ្នាំ2022បែបនេះប្រសិនណារដូវក្តៅឆ្នាំ2020គេធានាថានឹងបន្តនៅអញ្ចឹងនឹងអាចនឹងឆ្នាំក្រោយដែល PSG ព្រមលុះចេញប្រសិនបើសម័យខ្លួនមិនព្រមបន្តក ontratt ថ្មីឬ ផ្លូវម្យ៉ាងទៀតស៊ូទុកឲ្យគេដល់ឆ្នាំ2022ហើយមិនទទួលបានតម្លៃខ្លួនសំបីតែមួយកាក់មួយសេតាមប្របាយការីលឺអេរីកេបានចុះផ្សាយថាប្រសិនបើអេមបាបេបរាជ័យនៅក្នុងការបន្តកង់ត្រាថ្មីនោះតម្លៃខ្លួនរបស់គេក្នុងឆ្នាំ2021នឹងចុះមកត្រឹមតែ91លានប៉ោនតែប៉ុណ្ណោះដែលវាគឺជាតម្លៃសំរមោមួយដែលអាចឲ្យក្លឹបលីវើពូលឬរៀលម៉ាឌ្រីតហ៊ានចំណាយទៀងមិនស្ទាក់ស្ទើរគួររំលឹកផងថាកីឡាករសញ្ជាតិបារាំងរូបនេះបង្ហាញខ្លួនបានចំនួន125ប្រកួតឲ្យក្លឹ PSG នឹងរកបាន91គ្រាប់ប្រងទៀងអអាស៊ីបានចំនួន51លេខផងដែរមេស៊ីបន្តបាសារឿងលូកស្វារេសចេញទៅឲ្យអេតម៉ាឌ្រីតខ្សែប្រយុទ្ធលីយ៉ានែលមេស៊ីបាននិយាយបន្តក្លឹបបា塞ឡូណាកាលពីពេលថ្មីថ្មីនេះថាមិនគួរណាក្លឹបនេះបោះបង់ចោលខ្សែប្រយុទ្ធល្វីសស្វារេសបែបនេះសោះគេមិនស័ក្តិសមនិងចាក់ចេញនោះទេមេស៊ីបាននិយាយយ៉ាងដូចនេះថាខ្ញុំធ្លាប់គិតពីរឿងនឹងដែរថាពេលណាមួយពួកគេនឹងធ្វើអញ្ចឹងដាក់ស្វារេស គួយយើងប្រកាសជានៅគេខាងណាស់ម្យ៉ាងទៀតវាពិតជាពិបាកណាស់នៅពេលដែលប៉ះគេក្នុងការប្រកួតព្រោះពួកយើងនេះគឺធ្លាប់បានធ្វើការជាមួយគ្នាអស់រាប់ឆ្នាំមកហើយគេធ្លាប់បានជួយដល់ក្រុមរីចចម្រើនណាស់គេមិនសាក់សមនឹងត្រូវខាងក្លឹបបាសារបស់បង់គេចូលបែបនឹងនោះទេតែយ៉ាងណាគឺជាការពេតមកដល់ដំណាក់កាលនេះហើយវាអត់មានអីភ្ញាក់ផ្អើលដល់ខ្ញុំទៀតទេនៅពេលនេះក្លឹបធ្វើអញ្ចឹងដាក់កីឡាករគួរបញ្ជាក់ផងថាកាលពីពេលថ្មីថ្មីនេះបាសេឡូណាបានលក់កីឡាករស្វារេស ទៅកាន់ក្លឹបអេតម៉ាឌ្រីតក្នុងតម្លៃជាង7លានដុល្លារឌីម៉ារៀបាននិយាយថាខ្លួនមិនបានលេងនៅក្រុមជម្រើសជាតិប្រុសរឿងមួយនេះគឺគាត់តែមិនបានលេងដូចគ្នាកីឡាករឆ្នើមអែនជែលឌីម៉ារៀមិនត្រូវបានស្ថិតនៅក្នុងបញ្ជីឈ្មោះកីឡាករនៃក្រុមជម្រើសជាតិអសង់ទីនដែលដឹកនាំដោយលីអូណែល Scaloni សម្រាប់ការប្រកួតដណ្ដើមកៅអីដើម្បីទៅលេងនៅព្រឹត្តិការណ៍ World Cup 2022នោះទេជំវិញការអវត្ដមានមួយនេះទៀតសੌតក៏មានមតិមួយចំនួនបានលើងឡើងថាបញ្ហាសំខាន់មួយដែលធ្វើឲ្យ Di Maria មិនត្រូវបានកោះហៅនោះគឺដោយសារតែលោកមានវេយចំណាស់ពេកពលគឺ32ឆ្នាំតទៅហើយតែយ៉ាងណាមិញសម័យខ្លួនបានចេញមកបកស្រាយទៀងមិនអស់ចាត់ថាបើអាយុពេកជាមានបញ្ហាចតសំខាន់នោះម្លេះ Messi ក៏គួរតែមិនអាចចូលរួមការប្រកួតបានដូចគ្នាប្រាប់ទៅកាន់កិច្ចសម្ភារជាមួយនឹង លោក Continental Talks ប្រើប្រាស់ស្លាប់អសង្ទិនរូបនេះបាននិយាយថាខ្ញុំមិនអាចរកពីអ្វីហ្មងនិយាយបានហើយមតិភាគច្រើនថាដោយសារតែខ្ញុំមានអាយុ32ឆ្នាំទើបមិនអាចលេងនៅជំរឿសចិត្តបានតែខ្ញុំនៅតែអាចលេងបានដូចធម្មតាសោះបើសិនជារឿងអាយុជាបញ្ហាសំខាន់តើត្រូវដើរឲ្យមានការផ្លាស់ប្ដូរអញ្ចឹងគួរតែប្ដូរសម្រាប់ក្រុមនេះមិនមែនតែខ្ញុំម្នាក់នោះទេពួកគេគួរតែចាប់ផ្ដើមពីមីស៊ីនឹងអ្នកតន្ត្រីដែលមានវេច្ឆាជំនះជំនះគួរតែត្រូវជំនួសដោយកីឡាករខ្មែងខ្មែងវិញ បបបញ្ជាក់ផងដែរថាក្រៅពីມັນមានឈ្មោះនៅក្នុងបញ្ជីជម្រើសជាឌីម៉ារៀក៏ត្រូវអវតមានរហូតដល់4ប្រគួតនៅក្នុងក្របខ័ណ្ឌលីកអងផងដែរបន្ទាប់ពីធ្វើការស្ដោះទឹកមាត់ដាក់គូប្រជែងអាល់វ៉ារ៉ូបន្ទាប់ពីកីឡាកររូបនេះបញ្ចេញសកម្មភាពឬអង្គុយសះដាក់មិត្តរួមក្រុមនៃ MAJOR កាលពីពេលថ្មីថ្មីនេះផងដែរ ប៉េបត្រូវបានតែថាមែនស៊ីធីនៅសល់កីឡាករឈុតធំពេញកម្លាំងតែ11នាក់ទេអ្នកចាត់ការទូទៅក្លឹប Manchester City លោក Pep Guardiola បាននិយាយក្រៅពីការប្រកួត Carabao Cup ប៉ះនឹងក្លឹប Burnley កាលពីពេលកន្លងទៅថាកូនក្រុមឈុតរបស់ខ្លួនមានត្រឹមតែកីឡាករ13នាក់តែបំណងដល់អាចលេងបានដោយក្នុងនោះលោកក៏បានលើកឡើងថាជាមួយនឹងស្ថានភាពដែលយើងកំពុងជួបប្រធាននៅពេលនេះយើងនៅត្រូវការកីឡាករឈុតយុវជនជាច្រើនអ្នកហើយយើងមានតែកីឡាករឈុតធំ13នាក់ទេដែលអាចលេងបាន ជាមួយនិងបញ្ហានៅដំបន់ប្រយុទ្ធយើងនឹងផ្ដល់ឱកាសឲ្យយុវជនច្រើនជាងគេគួរឲ្យដឹងផងដែរថា Manchester City បានប្រើកីឡាករគ្មានជាច្រើននៅក្នុងក្របខណ្ឌ Carabao Cup ឲ្យក្លឹបនេះទៀតសោតបានឡើងទៅកាន់វគ្គបន្តបន្ទាប់ពីយកឈ្នះក្លឹប Barnum នៅក្នុងលទ្ធផល2-1បែលបាននិយាយថាគេអត់ស្ដាយក្រៃនៅពេលដែលទលែងឲ្យ Real Madrid កន្លងនោះទេខ្សែប្រយុទ្ធ Gareth Bale បាននិយាយទៅកាន់ Sky Sports កាលពីពេលថ្មីៗនេះថាគេមានអីស្ដាយក្រោយទាំងអស់ក្នុងពេលលេងឲ្យ ريال ម៉ា дри តកន្លងនោះទេដោយក្នុងនោះគេបាននិយាយផ្ទាល់មកថាខ្ញុំអស្ដាយក្រោយពេលវេលាដែលខ្ញុំចំណាយនៅ ريال ម៉ា дри តកន្លងមកនោះទេអ្វីដែលខ្ញុំខំធ្វើកន្លងទៅនេះគឺត្រឹមតែចង់លេងបាល់តែប៉ុណ្ណោះរឿងអីផ្សេងដែលអ្នកខាងក្រៅគេនិយាយអញ្ចេះអញ្ចោះពីខ្ញុំគឺជារឿងដែលខ្ញុំមិនអាចហាមគាត់គេបាននោះទេតែទោះបីជាយ៉ាងណាគ្រូសាស្រ្តរបស់ខ្ញុំនឹងដឹងពីខ្ញុំយ៉ាងច្បាស់អញ្ចឹងហើយខ្ញុំអត់មានខ្វល់អីពីពួកគេនោះទេច្បាស់ណាស់ តែលេងទឹកដីថ្មីនោះវាពិតជាផ្លេចនិងពិបាកបន្តិចហើយសម្រាប់ខ្ញុំខ្ញុំនៅត្រូវរងសម្ពាធច្រើននៅកន្លែងនោះតែយ៉ាងណានេះគឺជាបាល់ទាត់ជាអ្វីដែលខ្ញុំស្រឡាញ់ពេញចិត្តអញ្ចឹងខ្ញុំមានតែប្រឹងប្រែងទៅមុខជាបន្តទៀតគូបញ្ជាក់ផងថាឥឡូវនេះបែលបានផ្លាស់ទៅលេងនៅស្ពឺក្នុងលេខ័ណ្ឌខ្ចីជើងពីររៀលម៉ាឌ្រីតដោយចប់ក ontract នៅថ្ងៃទី30ខែមិថុនាឆ្នាំ2021 ភេរាយរបស់មេស៊ីអ្នកសាសកដកដួលចិត្តទៅប្រពន្ធរបស់ស្វារេសក្រោយស្វាមីរបស់គេចាក់ចេញភេរាយរបស់តារាឆ្នាំលីអនែលមេស៊ីគឺនាងអានតូនេឡារូកូសូថ្មីថ្មីនេះបានភ្នាក់សាកដកដួលចិត្តមួយទៅកັນមិត្តចំណិតដល់ជាភេរាយរបស់ល្វីសស្វារេសគឺនាងសូហ្វីបាប៊ីអ្នកទាំងពីរក្រៅពីជាមិត្តភក្តិដល់ចិត្តស្និទ្ធនឹងគ្នាអររយៈពេលជាច្រើនឆ្នាំមកគេគឺជាដៃគូអាជីវកម្មដ៏ជោគជ័យមួយផងដែរស្វារេសដែលទៅតែចាក់ចេញពី ក្លឹបបាសេឡូណាតលេងឲ្យក្លឹបអេតម៉ាត្រីតក៏ជាឥទ្ធិពលផ្លូវចិត្តរបស់ពួកគេជាខ្លាំងសរសេរនៅលើបណ្ដាញ Instagram នេះនាងរ៉ូគូសូបាននិយាយថាមិត្តនឹងបងប្អូនស្រីជាទីស្រឡាញ់របស់ខ្ញុំអរគុណសម្រាប់ពេលវេលាជាមួយគ្នាច្រើនឆ្នាំមកនេះអមដោយការសប្បាយរីករាយជាច្រើនដោយអ្នកប្រៀបបានទៅនឹងគ្រូសាតែមួយសម្រាប់ពួកយើងអ៊ីចឹងខ្ញុំមិនអាចប្រាប់ពីទំហំនៃសេចក្តីស្រឡាញ់មួយនេះថាធម្មថែងប៉ុណ្ណានោះទេតែខ្ញុំពិតជានឹកនារដល់អ្នកនិងក្រុមគ្រូសារបស់អ្នកអរគុណសម្រាប់គ្រប់យ៉ាងខ្ញុំច្បាស់ថា យើងនឹងបានជួបគ្នាម្ដងទៀតនេះពេលក្រោយសូមជូនពរឲ្យជោគជ័យនៅជំហានបន្ទាប់ ព្រោះតែចំណាយលើថ្នាល់ក្រុមយុវជនបាស្អេឡូណាបានចាយលុយអស់យ៉ាងច្រើនក្រុមនាមៀនប៊ុនបាស្អេឡូណាត្រូវបានគេຈັດទុកថាគឺជាក្រុមដ៏មានឥទ្ធិពលនឹងថ้มអាចារមួយនៅលីកកំពូលអេស្ប៉ាញឡាលីហ្ការក៏ក៏ជាទូទាំងទ្វីបអឺរ៉ុបផងដែរមិនមែនគ្រាន់តែជាក្លឹបដ៏ធំតែឈ្មោះនោះទេបាស្អេឡូណាក៏ជាក្លឹបមួយក្នុងចំណោមក្លឹបធំៗផ្សេងទៀតដែលបានជះលុយមិនស្ដាយសម្រាប់ការទៅយកកីឡាករថ្មីៗដូចនេះផងដែរជាក់ស្ដែងការពីរពេលថ្មីៗនេះក្រុមបាស្អេឡូណាក៏បានជះលុយអស់យ៉ាងច្រើនសន្ធឹក សម្រាប់ពង្រឹងសមត្ថភាពក្រុមថ្នាលយុវជនបាសេឡូណា B team ទៀតផងបើយើងទៅតាមប្របាយការដែលបានចោទផ្សាយដោយក ਿਹ ហតំព័រម៉ាកាបានឲ្យដឹងថាបាសេឡូណាជອບឈ្មោះជាក្រុមដែលច່າຍលុយច្រើនជាងគេបំផុតនៅ La Liga សម្រាប់ระดับកណ្ដាលនេះក្រោយពីច່າຍលុយអស់ប្រមាណជា103លានអឺរ៉ូខណៈដែលក្រុមថ្នាលយុវជនរបស់ពួកគេស្ថិតនៅក្នុងចំណាត់ថ្នាក់ទី7ដោយច່າຍលុយអស់ប្រមាណជា13លានអឺរ៉ូស្របពេលដែលគូប្រជែងចាស់វស្សារៀលម៉ាឌ្រីតមិនតន់ច່າຍលុយអស់សំបីតែមួយសេនៅឡើយ គូបញ្ជាក់ផងថាក្រុមថ្នាល់យុវជន FC បារសេឡូណា B ចំណាយលុយអស់ប្រមាណជា13លានអឺរ៉ូសម្រាប់ការទិញកីឡាករ3រូបរួមមាន Gustavo Maia, Pereira និង Moussa Indaye សម្រាប់រដូវកណ្ដាលនេះលៀងលៀងថាក្លឹប Chelsea ចង់ឲ្យកីឡាករមួយរូបចាក់ចេញនៅក្នុងលក្ខខណ្ឌខ្ចីជើងក្លឹបតូខេ Chelsea ទៅតែប្រកាសពីពីភាពជោគជ័យក្នុងការនាំយកអ្នកចាំទី Eduardo Medi ពី Club Reness ទៅចូលរួមនៅ Stanford Prix ហើយរំពឹងថាត្រៀមនឹងក្លាយជាអ្នកចាំទីដៃទីមួយទៀតផងផ្សារភ្ជាប់នឹងការមកដល់របស់កីឡាករខាងលើក៏រុញអោយអនាគតរបស់អ្នកចាំទីដ៏ល្បីល្បាញបំផុតនៅក្នុងโลกគឺកីឡាករ Kepa Arrizabalaga ហាក់កាន់តែរំដាស់ទៅជាមួយនឹងម្ចាស់ទឹកដី Stanford Prix ដោយល្បីល្បាញថា Club នឹងទំនោរថាចង់ដករូបគេចេញអោយទៅចូលរួមនៅ Club ដ៏តីមួយរដូវកាលលើលក្ខណៈខ្ចីចឹងទៀតផង តាមប្រប័យការ២ដេសាន់បានឲ្យដឹងថាក្លាប់តូខេឆែលស៊ីកំពុងពិចារណាលើរឿងនេះហើយរងចាំសម្ដៅទាំងអស់គ្នាក្នុងអំឡុងពេលជាង១០ថ្ងៃមុនទីផ្សារដោដដូត្រូវបានបាត់ទ្វាការធ្វើបែបនេះឆែលស៊ីចង់ឲ្យកីឡាករវ័យ២៥ឆ្នាំរូបនេះមានឱកាសបង្ហាញសមត្ថភាពរបស់គេឡើងវិញឲ្យសមនឹងនាមជីអ្នកចាំទីថ្លៃបំផុតនៅក្នុងលោកស្ប៉ានឹងបាក់ទ្វាកីឡាថាន១,០០០លានដុល្លារស្វាគមន៍ឆែលស៊ីនៅក្នុងពានរង្វាន់ខារបាកាប់ Club Tottenham Hotspur ត្រូវបានរៀបចំឲ្យប៉ះជាមួយនឹង Club Taue Chelsea សម្រាប់ការប្រកួតជុំទី4ដោយរំលងជុំទី3នៃពានរង្វាន់ Carabao Cup ឬពានរង្វាន់ League Cup របស់អង់គ្លេសការសម្រេចចាត់បែបនេះធ្វើឡើងក្រោយពេលដែល Club Orient ដែលគ្រងនឹង Passports នៅជុំទី3ប្រកាសដកខ្លួនចេញដោយសារតែមានកីឡាករ២នាក់ឆ្លងជំងឺ COVID-19 Orient ដែលគ្រងនឹងបាកីឡាករឋានរបស់ខ្លួនស្វាគមន៍ Club Premier League សម្រាប់ក្របខណ្ឌ Carabao Cup នៅការពីថ្ងៃទី23ខែកញ្ញាកន្លងទៅ គូបញ្ជាក់ផលថាឆែលស៊ីមកដល់វគ្គនេះបន្តពីបំផាក់ក្រុមបានស្លីនៅក្នុងលទ្ធផល6ទល់នឹង0គុនច្បងស៊ីដានរជ្ជតអាន់ដេតពេញទ្វីបអឺរ៉ុបអស់ចិត្តក្រោងទៅលេងនៅទ្វីបអាហ្វ្រិកម្ដងគុនច្បងរបស់គ្រូបង្គោលរៀលម៉ាឌ្រីតលោកស៊ីណេឌីស៊ីដានខ្សែបម្រើអែនសូស៊ីដាន រៀបចំខ្លួនផ្ទេតទៅកាន់ក្លឹបម៉ារ៉ុក Viden Casa Lansa នេះបើយោងតាមការបញ្ខោះរបស់ភ្នាក់ងារកីឡាកររូបនេះនិងអឌិតខ្សែការពារឆ្នាំរបស់ Real Madrid នោះគឺលោក Roberto Carlos Carlos បាននិយាយនៅក្នុងវីដេអូមួយនៅក្នុងបណ្ដាញសង្គម Twitter ដោយសង្ខេបថាក្លឹបយកអាហ្វ្រិកមួយនេះព្រមទទួលយកកូនប្រុសរបស់ Sidann Viden គឺជាក្លឹបដ៏ធំមួយនៅ Twitter អាហ្វ្រិកដោយធ្លាប់គ្រងជើងឯកកម្ពុលប្រចាំ Twitter អាហ្វ្រិកចំនួន2ដងហើយក៏ធ្លាប់ជាក្លឹបជើងឯកប្រចាំប្រទេសម៉ារ៉ុកទៀតផង ករបររបស់ស៊ីដានធ្លាប់លេងនៅរៀលម៉ាត្រីតតាំងពីជຸດជិវជនរហូតដល់ជិតធំប៉ុន្តែគេមិនមានសំនាងបង្ហាញខ្លួននៅក្នុងក្រុមធំអធិរាជសនោះទេកីឡាករអាយុ25ឆ្នាំរូបនេះបានចេញពីរៀលម៉ាត្រីតទៅកាន់អាល់វេសនៅឆ្នាំ2017លុះក្រោយមកបានទៅលេងនៅស្វីសហើយក៏ទៅប៉ូទុយហ្គាល់រួចត្រឡប់ទៅកាន់អេស្ប៉ាញវិញមួយពេលទៅលេងនៅប្រទេសម៉ារ៉ុកក្នុងឆ្នាំនេះ Manchester City កំពុងពិភាក្សាទៅយកកីឡាករប៉ូទុយហ្គាល់ម្នាក់ Manchester City បានពិភាក្សាជាមួយនឹងក្លឹប Benfica ជុំវិញការដាក់សំណើផ្ទេយយុខ្សែការការពារ Ruben Dias មកកាន់ទឹកដី Etihad ខ្សែការការពារ Koulibaly របស់ក្លឹប Napoli គឺជាកីឡាករគោលដៅដ៏ធំបំផុតប៉ុន្តែ Napoli បានកំណត់តម្លៃខ្សែការការពាររូបនេះ80លានផោនដែលជាតម្លៃ Man City មិនអាចចំណាយបាន Dias បានបង្រាញភាពលេចធ្លោសម្រាប់ Benfica អរិយ៍ពេល3រដូវកាលមកហើយរូបគេត្រូវបានក៏ហៅចូលរួមនៅក្នុងការប្រកួត World Cup 2018សម្រាប់ក្រុមជម្រើសជាតិប៉តូហ្គាល់ទៀតផងក្រៅពីខ្សែការពារសញ្ជាតិប៉តូហ្គាល់ Man City ក៏បានចាប់អារម្មណ៍ចង់បានខ្សែការពារ Jesse Gimenez របស់ក្លឹប Real Madrid ប៉ុន្តែយ៉ាងណាក្ដីក្លឹបអង់គ្លេសមួយនេះបានច្រានចោលពាក្យចាំអារម្មណ៍នេះថាពួកគេបានដាក់សំណើតម្លៃខ្សែការពារ Uruguay Way 25ឆ្នាំ AFC 2020ឡើងមកលេងនៅខែមិករាដល់ខែឧសភាឆ្នាំ2021លើរូបមន្តដដែលសហព័ន្ធបាល់ទាត់អាស៊ីអាគ្នេយ៍នឹងរៀបចំការប្រកួតបាល់ទាត់ដណ្ដើមពានរង្វាន់ AFF Cup 2020នឹងធ្វើឡើងនៅខែមេសាដល់ខែឧសភាឆ្នាំ2020លើរូបមន្តដដែលសហព័ន្ធបាល់ទាត់អាស៊ីអាគ្នេយ៍នឹងរៀបចំការប្រកួតបាល់ទាត់ដណ្ដើមពានរង្វាន់ AFF Cup ចាប់ពីថ្ងៃទី11ខែមេសាដល់ថ្ងៃទី8ខែឧសភាឆ្នាំ2021នេះតាមទៅតើការបរិឆេទដើមគឺ នឹងធ្វើនៅខែវិច្ឆិកាឆ្នាំ2020ដែលជាការវិភាគដើមនោះទេប៉ុន្តែបានវេលាត្រឡប់ទៅខែមេសាឆ្នាំ2021វិញคณะដែលឈ្មោះនៅរក្សាដដាលគឺ AFF Cup 2020សម្រាប់ព្រឹត្តិការណ៍ប្រកួតគឺនៅដដាលដូចនេះគឺក្រុមនេះមួយមួយនឹងមាន ពីប្រគួតក្រៅទឹកដីនិងពីប្រគួតនៅក្នុងផ្ទះសម្រាប់វិយចៃពូលការប្រគួតវៈពៈកណ្ដាលផ្ដាច់ប្រត់និងវៈផ្ដាច់ប្រត់នឹងធ្វើឡើងនៅក្នុងលក្ខណៈក្នុងនឹងក្រៅទឹកដីពូលគឺពីរជើងប្រទេសដែលចូលរួមក៏ត្រូវធានានៅលក្ខខណ្ឌវិជាសាស្ត្រដើម្បីការពៀភាពរីតរ eal នៃជំងឺ Covid-19 ផងដែរគណៈកម្មការ AFF បានធ្វើយ៉ាងណាគំអុយ ការវិភាគប្រកួតជន់គ្នាជាមួយនឹងក្របខ័ណ្ឌនៅក្នុងស្រុកនិងពិនិត្យពីស្ថានភាពជំងឺកូវីដ -19 ដើម្បីធានាសវត្ថភាពដល់អ្នកចូលរួមនិងអ្នកទស្សនាអេដាមតៀសាមេតប្រធាន AFF បានមានប្រសាសន៍ថាយើងបជារំភើបខ្លាំងណាស់ចំពោះការគ្រប់គ្រងវិជំនាមពីសមាជិក AFF យ si no si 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 ើងបានរកឃើញវិធីល្អបំផុតដើម្បីៀបចំការប្រកួតនៅឆ្នាំ2021 AFF បានដឹងថាការប្រយុទ្ធប្រឆាំងនឹងការរិះរិលដាល់គឺមិនទាន់ចប់នៅឡើយទេ។ AFF សង្ឃឹមថាពេលវេលានេះព្រឹត្តិការណ៍ដែលបានប្រកាសនេះនឹងជួយដល់ដៃគូពាណិជ្ជកម្មមានលទ្ធភាពក្នុងការសហការចំពោះទៅកាន់ការប្រកួតនេះពេលនោះឆាប់ឆាប់យើងមានសេចក្តីនយោបាយថាការប្រកួតនឹងប្រព្រឹត្តទៅដោយភាពត្រឹមត្រូវនិងលំមកនៅប័ណ្ណពិសោធន៍ល្អៗសម្រាប់អ្នកគមត្រូលក្រៅពីពានរង្វាន់ AFF Cup ការប្រកួតជាច្រើនទៀត អ្នកទีបអាស៊ីននឹងពិភពលោកនឹងត្រូវផ្លាស់ប្តូរទៅឆ្នាំ2021ផងដែរហើយការចាប់គូនឹងត្រូវប្រកាសក្នុងពេលឆាប់ៗនេះ